ព្រះបាទស៊ីសុវត្ថិបានរៀបចំឲ្យមានការកែទម្រង់ជាច្រើនក្នុងរយៈពេលដែលព្រះអង្គគ្រងរាជនៅក្នុងថ្ងៃដែលព្រះអង្គត្រូវអភិសេកឲ្យឡើងគ្រងរាជនោះព្រះអង្គទ្រង់បានប្រកាសជាឧឡារិកថាអំណោះតទៅព្រះអង្គនឹងប្រគល់កម្មសិទ្ធិដីធ្លីដល់ប្រជាកសិករណាដែលត្រូវការដីសម្រាប់បង្កបង្កើនភោគផលបន្ទាប់ពីចេញប្រកាសនេះ ព្រះអង្គក៏បានចេញព្រះរាជក្រឹត្យមួយទៀតនៅខែមករាឆ្នាំ1968អនុញ្ញាតឲ្យប្រជារាស្ត្រអាចមានសិទ្ធិកាន់កាប់ដីធ្លីបានសូមបញ្ជាក់ថានៅមុនព្រឹត្តិការណ៍នេះគ្មាននរណាម្នាក់មានសិទ្ធិកាន់កាប់ដីធ្លីជាផ្លូវការនៅប្រទេសកម្ពុជាទេដីទាំងអស់ជាកម្មសិទ្ធិរបស់ព្រះមហាក្សត្រតាមពិតពាក្យថាព្រះមហាក្សត្រនេះប្រែថាព្រះលើដីស្រែដ៏ធំធេងឬម្ចាស់ដីស្រែទាំងមូលនោះឯង ទោះបីជាដីស្រែទាំងអស់ជាកម្មសិទ្ធិរបស់ព្រះមហាក្សត្រក៏ដោយក៏ប្រជារាស្ត្រទាំងអស់មានសិទ្ធិរស់នៅនិងធ្វើអាជីវកម្មលើដីស្រែដែលខ្លួនធ្លាប់បានកាន់កាប់រួចមកហើយនោះប្រជារាស្ត្រក្រាន់តែមិនមានលិខិតកាន់កាប់ជាផ្លូវការតែប៉ុណ្ណោះថ្វីត្បិតតែព្រះបាទស៊ីសុវត្ថិបានចេញព្រះរាជក្រឹត្យផ្ដល់កម្មសិទ្ធិដីធ្លីដល់ប្រជារាស្ត្រតាំងពីដើមឆ្នាំ1612នោះក៏ដោយក៏ប៉ុន្តែការអនុវត្តផ្ដល់សិទ្ធិដ
ប្រជារាស្រ្តមិនចាំបាច់បងប្រាក់ក្នុងការធ្វើកម្មសិទ្ធិដីធ្លីនេះទេក្រុមមន្ត្រីរាជការទទួលបន្ទុកធ្វើការងារនេះចុះទៅវាស់វែងធ្វើបញ្ជីរួចផ្ដល់កម្មសិទ្ធិជាលីលាក់អក្សរដល់អ្នកដែលរស់នៅនិងធ្វើអាជីវកម្មលើដីនោះតែម្ដងតែទោះជាយ៉ាងណាក៏ដោយប្រជារាស្រ្តមិនសូវសប្បាយចិត្តទទួលស្វាគមន៍ចំពោះការធ្វើកម្មសិទ្ធិដីធ្លីនេះទេប្រជារាស្រ្តយល់ថានេះគ្រាន់តែជាការបង្កើនការត្រួតពិនិត្យនិងបង្កភាពងា
ឆ្នាំនោះមកហើយទេម្យ៉ាងទៀតប្រទេសកម្ពុជាមិនដែលខ្វះខាតដីសម្រាប់រស់នៅនិងធ្វើអាជីវកម្មដូចជាប្រទេសជិតខាងម្ដងណាឡើយដីស្រែដ៏សម្បូរទាំងនោះមានជីជាតិនិងមានអំណោយផលនិងធ្លាប់ផ្ដល់ភោគផលដល់ប្រជារាស្ត្រខ្មែរឲ្យរស់នៅបានសម្បូរសប្បាយដោយមិនចាំបាច់ប្រើកម្លាំងពលកម្មខ្លាំងណាស់ណាទេលើកលែងតែពេលមានសង្គ្រាមឬគ្រោះធម្មជាតិ ដែលមិនអនុញ្ញាតឲ្យប្រជាកសិករប្រកបការងារបានតែប៉ុណ្ណោះភាពងាយស្រួលនិងសម្បូរសប្បាយរបស់ប្រជារាស្ត្រខ្មែរត្រូវបានអ្នកប្រាជ្ញបរទេសមួយចំនួនយល់ថាបានធ្វើឲ្យប្រជារាស្ត្រខ្មែរមាននិន្នាការឬមានទំនោរទៅរកភាពអសកម្មមិនសុស្ទីនិងភាពខ្វះការសាកល្បងនិងប្រថុយប្រថានក្នុងជីវភាពប្រចាំថ្ងៃថែមទៀតផងក្រៅពីការកែទម្រង់កម្មសិទ្ធិដីធ្លី ព្រះបាទស៊ីសវត្តក៏ទ្រង់បានចេញព្រះរាជក្រឹត្យកែទម្រង់ផ្នែកដទៃទៀតជាច្រើនដែរនៅឆ្នាំ 1904 ក្រោយពេលដែលព្រះអង្គទ្រង់បានឡើងសោយរាជភ្លាមព្រះអង្គទ្រង់បានចេញព្រះរាជក្រឹត្យមួយលុបបំបាត់ចោលទោសប្រហារជីវិតនិងលុបបំបាត់ការដាក់ច្រវាក់អ្នកទោសនៅថ្ងៃទី 5 ខែឧសភាឆ្នាំ 1905 ព្រះអង្គបានចេញព្រះរាជក្រឹត្យមួយទៀតឲ្យកែប្រែច្បាប់ព្រហ្មទណ្ឌឡើងវិញ រហូតដល់ខែវិច្ឆិកាឆ្នាំ1906ទើបច្បាប់ព្រហ្មទណ្ឌថ្មីត្រូវបានដាក់ចេញឲ្យប្រើប្រាស់ដោយបានកែប្រែរបៀបធ្វើទារុណកម្មអ្នកទោសដោយច្បាប់ធៀបដែលមានចែងក្នុងច្បាប់ពីសម័យមុនឲ្យមកជារបៀបធ្វើទារុណកម្មមានភាពមនុស្សធម៌ជាងមុនវិញចំពោះរបៀបរបបជ្រើសរើសមន្ត្រីរាជការឲ្យចូលបម្រើការងារក៏ព្រះបាទស៊ីសុវត្ថិទ្រង់ចាត់ឲ្យមានការប្រឡងចូលធ្វើការងារ ហើយទ្រង់ចាត់ឲ្យមានការផ្ដល់សញ្ញាបត្រដល់មន្ត្រីណាដែលប្រឡងជាប់នៅខែធ្នូឆ្នាំ 1904 ព្រះបាទស៊ីសុវត្ថិទ្រង់ចេញព្រះរាជក្រឹត្យមួយដែលចែងថាអំណោះតទៅមានស្រុកទាំងអស់ដែលមានភារកិច្ចដោះស្រាយរោគយុទ្ធធរឲ្យប្រជារាស្ត្រនៅក្នុងស្រុកភូមិដូចជាតុលាការមួយរូបដែរត្រូវតែរៀនឲ្យចេះច្បាប់និងត្រូវប្រឡងមុខវិជ្ជាច្បាប់នេះមុននឹងចូលកាន់កាប់ការងារជាចៅហ្វាយស្រុក នៅខែធ្នូឆ្នាំ 1906 ដដែលព្រះបាទស៊ីសុវត្ថិក៏បានចេញព្រះរាជក្រឹត្យមួយលុបបំបាត់ការសុំលិខិតធ្វើដំណើរដែលពីមុននោះគេតម្រូវឲ្យប្រជារាស្ត្រត្រូវតែមានជាប់នឹងខ្លួនពេលធ្វើដំណើរឆ្លងកាត់ពីខេត្តមួយទៅខេត្តមួយ
ការបានសិទ្ធិក្នុងការដើរហើរដោយសេរីជូនប្រជារាស្ត្រនេះធ្វើឲ្យមានការទទួលស្វាគមន៍យ៉ាងរីករាយពីសំណាក់ប្រជារាស្ត្រខ្មែរផងនិងពីសំណាក់លោកទេសាភិបាលជាន់ខ្ពស់បារាំងផងដែរលើវិស័យអប់រំវិញព្រះបាទស៊ីសុវត្ថិក៏បានផ្ដល់ទីតាំងដែលព្រះអង្គធ្លាប់គ្រប់គ្រងទៅឲ្យអាណាព្យាបាលបារាំងសង់សាលារៀនថ្មីៗមួយចំនួននៅក្នុងឆ្នាំ 1908អាណាព្យាបាលបារាំងនៅប្រទេសកម្ពុជាបានប្រកាសថាមានសិស្ស ចំនួន 750 នាក់បានចូលរៀននៅសាលានានានៃរាជធានីភ្នំពេញក្នុងនោះមានបុត្រារបស់ប្រញ្ញាតវងចំនួន 29 អង្គនិងបុត្រី 25 អង្គបារាំងក៏បានប្រកាសថានៅតាមខេត្តនានាវិញមានសិស្សសរុបទាំងអស់ 400 នាក់បានចូលរៀននៅក្នុងសាលាដែលបារាំងចាត់ចែងសូមបញ្ជាក់ថាចំនួនខាងលើនេះមិនរាប់បញ្ចូលសិស្សដទៃទៀត ដែលរៀននៅតាមសាលាវត្តអារាមនានាតាមបែបប្រពៃណីខ្មែរទេ